្រទ្ធីជាមួយនឹងសានដុល្លារបាទគូនេះដុល្លារមានប្រៀបខ្លាំងមែនតើបាទជាមួយរទ្ធីអាចបំបាយភាពខ្លាំងរបស់សានដុល្លារបានទេបាទចាប់ផ្ដើមគេជ្រុលច្រើនសម្រាប់សុរទ្ធីបាទចំហបាទរិចស្ដាំមួយពីដុល្លារបាទញយទៅមករៀងខ្លួនបាទសម្រាប់រទ្ធីកន្លែងនេះម្ដាយស្ដាំបន្តទៀតរទ្ធីសងស្ដាំមកវិញបាទដុល្លារថយក្រោយមកតិចដុល្លារបាទតន់ចេញក្បាច់ទេរទ្ធីលូកម្ដាយនេះពត់បាទដុល្លារថយក្រោយបានលឿនជាងអញ្ញាក្រាលឲ្យចាប់ផ្ដើមការប្រកួតបាទឆ្វេងទៅស្ដាំសងមកវិញគូទី2នេះបាទរទ្ធីចេញម្ដាយស្ដាំនេះចូលដើមទ្រូងម្ដាយឆ្វេងទៅខាវស្ដាំសងវិញដែរម្ដាយពត់បាទរទ្ធីរទ្ធីញយញយក្រោមញយលើមើលតរអាកាសទៅបានគឺវាយចូលខាវដៃស្ដាំមួយពីដុល្លារស្រាលស្រាលឆ្វេងដុល្លារកន្លែងនេះមកដៃស្ដាំមកវិញបាទបាទដុល្លារគេផុតបាទរទ្ធីនេះគឺវាយអស់មកចំហបាទប្រជែងគ្នាមកដៃឆ្វេងទៅខាវស្ដាំសងវិញបាទឆ្វេងទៅស្ដាំមកឆ្វេងទៅស្ដាំមករទ្ធីមកដៃស្ដាំបាទដុល្លារព្យាយាមបកកាសសងវិញដែរដុល្លារអត់ទាន់ចេញទេកន្លែងនេះមកដៃស្ដាំចូលមុខដុល្លារខាវឆ្វេងទៅស្ដាំមកវិញបាទកន្លែងនេះខុសមកតិចបាទតឡាយ៉ាងណាចេះមើលទៅដូចជាត្រូវបាទរទ្ធីច្រើននេះចូល2ដៃបាត់ហើយចូល3ដៃកន្លែងនេះរទ្ធីកដាលមុខរទ្ធីមានឱកាសទេផ្ដួលបានទេកន្លែងនេះបាទឆ្វេងទៅស្ដាំមកតឡាយ៉ាប់ឲ្យកន្លែងនេះទៅម្ដាយបន្ថែមទៀតបាទតឡាខ្ពស់ជាងបណ្ដាដូចជារៀងខ្សោយកម្លាំងជាងបាទទៅកន្លែងនេះឆ្វេងស្ដាំរបស់តឡាបាទរទ្ធីបាទរកខាវទៅបាញ់មិននេះតឡាថែមតឡាគិច1តឡាអត់ចំទេកន្លែងនេះបាទគិច្បានល្អដូចគ្នាបន្តការប្រកួតបន្តទៀតបាទពេលវេលាទៅតែអស់2នាទីទេបាទនៅសល់មកនាទីទៀតបាទថែមបាទខាវឆ្វេងស្ដាំទៅប៉ះជាមួយអាញាកណ្ដាលតិចបាទម្ដាយស្ដាំពីរទ្ធីចូលកន្លែងនេះបាទត្រូវខាវ2ដុល្លារមកខាវស្ដាំខាវឆ្វេងបាទល្អមែនទែនដុល្លារ2ដៃបាញ់មិននេះចូលពេញកញ្ចប់មុខបាទរបស់រទ្ធីបាទរទ្ធីខាវស្ដាំទៅគិច្ផុត2ដុល្លារតុល្លារខាវស្ដាំទៅវិញបាទកន្លែងនេះមានទៅមានមកម្ដាយឆ្វេងស្ដាំបាទរទ្ធីញោចរក2ដុល្លារបាទរទ្ធីអត់ទាន់សងទៀតរទ្ធីសងមកងាយកន្លែងនេះខាវស្ដាំទៅបន្តទៀតបាទរកឱកាសវាយសម្រាប់រទ្ធីកន្លែងនេះខាវស្ដាំបាទឆ្វេងសងមកវិញឆ្វេងស្ដាំ2រទ្ធីដុល្លារសងស្ដាំមកវិញដែរបាទដើរចូលពីសំណាក់សុរទ្ធីបាទតូចជាងគេប៉ុន្តែដើរចូលរហូតទី1បាទឥឡូវនេះគឺចប់ទឹកទី1ល្មមបន្តបាទសុរទ្ធីក្រហមមកឲ្យ30ដុល្លារបង្គោលខៀវ30ដុល្លារខៀវចងសក់កប៉ោយឡើងលើខ្ពស់ជាងប៉ុន្តែនេះរទ្ធីក៏មិនអន់ដែរតូចទៀតប៉ុន្តែលុកចូលរហូតដេញតាមវាបដូរកំដាប់ដៃគ្នាជាមួយនឹងរទ្ធីសងកំដាប់ដៃតុលាតុលាវាយក្រោមតុលាវាយដងខ្លួនតុលាប្រយ័ត្នក្រោមខ្សែក្រវ៉ាត់អត់បាននេះពីនៃបាទចូលមកដូច5 6ដៃផ្ទួនផ្ទួនគ្នាដរិចជួយស្ដាំរបស់កលាកោតុលារទ្ធីសងម្ដាយស្ដាំចុងក្រោយវាយដងខ្លួនចូលល្អមែនទេវាយស្ដាំមួយអោនផុតរបស់តុលារទ្ធីត្រូវច្រើនរទ្ធីត្រូវច្រើនតុលាដាក់ជួយដាក់ស្ដាប់ដាក់ជួយដាក់ស្ដាំអោនមួយមែនដែរអូហូបាទចូលថែមមួយទៀតទាញកកមកអោបជាប់អូបាទវាយប៉ុនណាដាក់ខ្សែក្រវ៉ាត់ល្អមើលងប់នេះបាទនិយាយលេងសើចឆ្វេងដុល្លារវាដងខ្លួនដុល្លារឆ្វេងដរិចអូហូបាទបិទខុំក៏ធ្លាយខុំនឹងដែរបាទណាល្អណាស់បាទឥឡូវបន្តសិនឃើញថាកំពុងតែដងតសងគ្នាល្អមែនទែនឆ្វេងរបស់ដុល្លារបន្តដុល្លារខៀវក៏ហប់រទ្ធីបាទកុំភ្លេចបាទគឺបន្តនៃការផ្សាយរបស់យើងគឺនឹងចប់ការប្រកួតកីឡាបណ្ដាសកលនេះយើងបន្តទៅការប្រកួតគុនខ្មែរតែម្ដងបាទអញ្ចឹងគុនខ្មែរនឹងចាប់ដើមក្រោយនេះបន្តិចដោយសារតែយើងត្រូវការផ្សាយសកលមុនតែ1ម៉ោងទេសល់រយៈពេលប្រហែល1ម៉ោងទៀតយើងចាប់ដើមនៅការប្រកួតគុនខ្មែរជួយស្ដាំជួយស្ដាំឆ្វេងបណ្ដៃរបស់សានដុល្លារចុងក្រោយអូហូអូសុំបន្តិចសិនម្ដៃចុងក្រោយធ្លាក់ស្អីគេចេះចេះស្អីគេអូរបូតមកបាទស្បែកជើងរត់ខ្លាំងពេកសឹកអលលីងបាទផងពាក់មកជើងថ្មីបាទកាយឆាយការប្រកួតកីឡាជាតិលើកទី2បាទប៉ាត់តាកវែងបាទនេះឥឡូវហែកបាតចោលដល់ហ្មងតាឥឡូវបន្តពងជក់ផងបាទដាច់សង្វាក់បាត់ហើយស្វាគមន៍បន្តទៀតបាទពងជក់ចិត្តនេះក្តៅសាច់ដុំរត់ចង់ល្មឿន200គីឡូក្នុង1ម៉ោងហើយដេញតាមឆ្វេងខាផុតរបស់ដុល្លារដុល្លារលុកស្ដាំមកទៀតដុល្លារលុកជួយស្ដាំជួយស្ដាំអោនផុតនឹងទីទីកកមកហើយវាអត់បានទេតែហាមបាទហាមអោតបុកបាគ្នាអត់ទេណាជួយឯងដងខ្លួនល្អមែនជួយឯងមួយទៀតឆ្នាំមួយទៀតរបស់កលាករតុលាតុលាល្អមែនតើតុលាទឹកទី2នេះឃើញថាវាចូលច្រើនត
ែប្រកបតែមិនចូលចានបន្ទុកបានណាខ្លះវៃទៅអត់ត្រូវទេបាទគាត់តែឃើញទៅវាយមែនឥឡូវបន្តសល់ប្រហែលជាង30វិនាទីក្នុងទឹកទី2ជួយខាស្ដាំសងទីស្ដាំសងឆ្វេងសងវិញរបស់ដុល្លារដូចគ្នាអត់មានទៅមានមកតែហាមកាយនឹងចង្កងអត់បាននេះសកលអត់មានទេបាទចាំគុណខ្មែរយើងនោះបាទមកស្រឡាញ់ហ្នឹងបាទស្ដាំលុកមួយថយលុកមួយទៀតបាទលុកឲ្យបើកខុំទេលុកបឆោតទេតែរដ្ឋីរដ្ឋីដើរចូលរដ្ឋីដើរចូលរដ្ឋីសក់ស្ដាំជួយចុងផ្សងវិញរបស់ដុល្លារអោបជាប់ញ៉ាំកណ្ដាប់បំបែកបាទសកលថ្ងៃនេះវាយជក់ចិត្តមែនតើសល់ប្រហែលវិនាទីចុងក្រោយដូរខំដាប់ដៃគ្នាដើរចូលបន្តដើរចូលឆ្វេងលុកស្ដាំរបស់ដុល្លារលុកឆ្វេងមួយទៀតដុល្លារថយក្រោយទេបាទអត់ដើរចូលមែនតើលុកត្រូវរហូតបាទទាញមួយទៀតបាទចាប់ទឹកលហើយចាប់ទឹកទី2ចាប់ទឹកទី2បាទអូហូបាទស្វិតស្វាញមែនតើបាទមកទឹកទៅមកទឹកគឺថាវាឲ្យគ្នាក៏ក្រៅទៅម្ដងតែបងប្អូនដែលមានលំនៅឋាននៅម្ដងស្ពានអាព្រិចភ្នៅនៅម្ដងលីចំផាត់ហ្នឹងអាចអញ្ជើញទៅទេសនាផ្ទាល់បានបាទអត់មានលក់សម្បត្តិទេអត់មានលក់សម្បត្តិទេណាបាទឲ្យអញ្ជើញទៅទេសនាផ្ទាល់បាទនៅក្នុងនោះគឺការប្រគល់កំពុងតែប្រព្រឹត្តទៅយ៉ាងបើហៅថាជក់ចិត្តដរំមែនតើការប្រគប់បណ្ដាសកលនិងការប្រគប់បណ្ដាគុណខ្មែរបានសោះវាក្បែរគ្នាទស្សនារូបភាពឡើងវិញជក់ចិត្តនេះវាយដងខ្លួនចូលរបស់នេះមិនអត់ឲ្យស្ដាំខាលមកចង់តាមនឹងខ្លួនមកទៀតបាទចង់តាមនឹងខ្លួនដៃរបស់បាទតឡាឆ្វេងដរិចឆ្វេងដាក់ស្ដាំឆ្វេងថែមមួយទៀតកន្លែងនេះអូប៉ុន្តែដសារបាទគេហៅថាសមត្ថដីរបស់ធីនឹងណូមែនបើអត់យ៉ាងថាបែកតណារេបាទប្រមូលអារម្មណ៍ល្អមែនទេអត់ដួលអត់ដួលបាទវាសេះគឺវាយនៅបន្តបានដល់មកចប់ទឹកទី2បាទបាទរាប់រងថាមកទឹកពីរទឹកអំបញ្ញមានឈ្នះមន្តៈមកទឹកជាមួយទឹកទី3អ្នកណានធ្វើបានល្អជាងអ្នកនោះឈ្នះហើយបាទនៅតែព្យាយាមដើរចូលបន្តទៀតសម្រាប់សុរធីទោះបីជាទឹកទី2មិនត្រូវយ៉ាងដំណំក៏នៅតែថែមដើរចូលបន្តដើរចូលបានដែរបាទឥឡូវនេះបាទខាវឆ្វេងស្ដាំ2ដុល្លារអាម្ដាយឆ្វេងលូកនេះបាទ direct ស្ដាំចុះក្រោមតែបាទគេចផុត2ដុល្លារបាទដុល្លារម្ដាយស្ដាំស្រាលស្រាលកន្លែងនេះដៃស្ដាំទៅគេចផុត2ដុល្លារបាទលឿនមែនតើម្ដាយមីងបាត់ទងន់5 6គីឡូឯងទៅម្ដាយស្ដាំនេះចូលផ្ទៃមុខបាត់ដុល្លារបាទវាយល្អមែនតើបាទចេញដៃមួយមួយរបស់មនីមនីចូលទៅគ្រៀកមនីបាទម៉ាត់ពុះទឹកបាទដុល្លារដុល្លារដុល្លារញូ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 ដុល្លារនេះម៉ាត់ក្រោមកន្លែងនេះម្ដាយស្ដាំចូលបាទបាទគោលធៀមឥឡូវយ៉ាងណាហើយមនីនៅបន្តដើរចូលបាទកាន់តែត្រូវកាន់តែចូលសម្រាប់មនីបាទមនីចូលបាទដុល្លារនោះគឺព្យាយាមដកបាទដកអត់ទៅវាយទេបាទវាយម្ដងគឺរក្សាបន្ទុកតែម្ដងបាទមនីព្យាយាមដើរចូលដឹងតែចាញ់បន្ទុកឲ្យដើរចូលអូយបាទដោះស្បែកជើងតែម្ដងបាទបាទបើកបាតពេកគឺដោះចេញមកបាទប្រគួតទៅមកអត់ទាន់ទេដុល្លារចេញមកដៃឆ្វេងនេះ direct ចូលសម្រាប់រដ្ឋីកន្លែងនេះតាំងខុំមួយភ្លាត់បាទត្រូវដុល្លារម៉ាត់ចូលដុល្លារម៉ាត់ពោះទឹកមកដៃស្ដាំបាទគោលធៀមបាទយ៉ាងណាចេះរៀងថយតិចធ្លាក់កម្លាំងតិចឲ្យដុល្លារបាទចាញ់កម្លាំងតែដៃជើងវែងជាងស្រួលវាយបាទសុរទ្ធីដើរចូលបាទអត់សូវហ៊ានលោពេកទេឃើញគេដៃវែងជាងបាទបញ្ចេញគ្នាបន្តទៀតបាទតន់ចាញ់វាយទេកន្លែងនេះបាទដុល្លារញយទៅកន្លែងនេះដៃស្ដាំផុតបាទសងទៅវិញលឿនឆ្វេងស្ដាំពីដុល្លារបាទដុល្លារមកដៃឆ្វេងនេះរទ្ធីនៅបន្តដើរចូលបាទរទ្ធីសងស្ដាំបាទដុល្លារញូចមកបន្តិចដុល្លារបាទញូសឆ្វេងមួយបាទស្រាលស្រាលបាទញូសបាទឆ្វេងសងមកវិញដែរបាទស្ដាំកន្លែងនេះគិតផុតខាវមកដៃស្ដាំនេះក៏ផុតដូចគ្នាបាទពេលវេលាសល់តែ41វិនាទីទៀតទេកន្លែងនេះ direct ក្រោមស្ដាំមួយគិតផុតអរឱកាសបាទឲ្យតែជួគ្រីគឺអស់ហើយបាទរទ្ធីដៃខ្លីជាងបាទមើលទៅដូចជាសានតឡាននាំមកច្រើនបាទសម្រាប់រដ្ឋីបាទទឹកទី3នេះបាទចាំមើលតើតាអាចស្ដារដើមបានទេសម្រាប់បាទរដ្ឋីបាទរដ្ឋីដើរចូលកន្លែងនេះបាទម្ដាយឆ្វេងរបស់តឡាបាទតឡាដកក្រោយបាទមើលទៅដូចជាឈ្នះហើយបាទនេះម្ដាយឆ្វេងពីដៃអំបញ្ញមិញនេះគឺចូលចំកណ្ដាលមុខដៃឆ្វេងចូលបន្តទៀតនេះក៏ចង់ចូលម្ដាយផ្ដាច់ហ្មងបាទសម្រាប់បាទសុរដ្ឋីពេលវេលាជិតអស់ហើយរទ្ធីនៅតែបន្តដើរចូលឥឡូវនេះគឺចប់បាទការប្រគួតតែម្ដង3ទឹកបាទបានបញ្ចប់ហើយ
បាទចៅក្រមទាំង5និងសម្រាប់តាកលាករណាដែលទទួលបានជ័យជំនះតាមមើលមើលទៅគឺភាគរយខ្ពស់សម្រាប់សានដុល្លារបាទអាចយើងមិនសន្មត់ខាងខាងណាគ្រាន់ថាភាគរយគឺគាត់វាយបានល្អច្រើនជាងបាទបាទល្អច្រើនជាងជម្រាបជូនបងប្អូនដែរបាទគឺសម្រាប់ការប្រកួតផ្សាយផ្ទាល់កីឡាប្រដាល់សកលនេះយើងនឹងផ្សាយម៉ោង 2:30 នាទីយើងនឹងសម្រាប់ហើយដើម្បីនឹងរៀបចំការផ្សាយបន្តនៅការប្រកួតគុនខ្មែរអធិស្ឋានបើសិនជាបងប្អូនសួរច្រើនហើយមិនបានឆ្លើយតបជាមួយកុំខឹងអីណាព្រោះថាធ្វើការផ្សាយផ្ទាល់យើងកន្លែងអធិប្បាយមានពេលឆ្លើយឆ្លងជាមួយបងប្អូនតិចតួចអញ្ចឹងអធិស្ឋានត្រីហើយបាទគឺផ្លូវជាតិលេខ6យើងឆ្លងស្ពានផ្លូវជាតិលេខ5ឆ្លងទៅហើយគឺផ្លូវជាតិលេខ6បត់ឆ្វេងទៅបាទពីស្ពានហ្នឹងគឺផាយ